បាទបងប្អូនជនជាតិយើងមកទស្សនាព្រឹត្តិការណ៍ដ៏អស្ចារ្យនៅក្នុងខេត្តតាកែវនាថ្ងៃបុណ្យឆ្លងឆ្នាំសកលឆ្នាំ2019ឈានចូលឆ្នាំ2020បាទខេត្តតាកែវភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណជារាប់ពាន់រាប់ម៉ឺនអ្នកសម្រុកនាំគ្នាមកចូលរួមពិធីឆ្លងឆ្នាំសកលឆ្នាំ2020នៅមុខមហោស្រពខេត្តតាកែវនៅយប់ថ្ងៃទី31ខែធ្នូឆ្នាំ2019ព្រឹត្តិការណ៍ឆ្លងឆ្នាំ2019ឈានចូលឆ្នាំ2020នេះក៏មានការចូលរួមពីសំណាក់អៃដមអ៊ុយភីអភិបាលខេត្តតាកែវនិងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋយ៉ាងច្រើនក៏កផងដែរថ្លែងក្នុងពិធីឆ្លងឆ្នាំនេះឱកាសនោះអៃដមអ៊ុយភីអភិបាលខេត្តតាកែវបានមានប្រសាសន៍ថាការរៀបចំពិធីឆ្លងឆ្នាំសកលដែលមានសភាពអធិកអធមនាពេលនេះពិតជាមិនអាចកាត់ផ្តាច់ពីកត្តាសុខសន្តិភាពដែលកម្ពុជាកំពុងតែមាននៅពេលនេះឡើយហើយក្នុងនាមរដ្ឋបាលខេត្តក៏ដូចជាបងប្អូនប្រជាពលរដ្ឋក្នុងខេត្តទាំងអស់ពិតជាថ្លែងអំណរគុណយ៉ាងខ្លាំងចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបាននាំយកនៅសន្តិភាពជូនបងប្អូនទូទាំងប្រទេសព្រោះបើគ្មានសន្តិភាពដូចនេះទេគឺយើងក៏មិនអាចមានឱកាសជួបជុំគ្នាដើម្បីបង្កើតភាពសប្បាយរីករាយនាពេលនេះបានដែរអៃដមមួយភាបានថ្លែងបន្តថាថ្មីថានេះជាព្រឹត្តិការណ៍លើកទី1នៅក្នុងខេត្តដ៏ចំណាស់មួយនេះប៉ុន្តែយើងឃើញថាមានការចូលរួមយ៉ាងច្រើនកុះកពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលមកពីទូទាំងខេត្តរួមទាំងភ្ញៀវទេសចរអន្តរជាតិហើយបងប្អូនយើងខ្លះមិនបានចេញទៅខេត្តក្រៅឬក៏ដើរលេងទីឆ្ងាយទេគឺពួកគាត់មកចូលរួមពិធីឆ្លងឆ្នាំសកលនៅក្នុងខេត្តរបស់ខ្លួនដើម្បីចូលរួមអបអរសាទរឆ្នាំថ្មីឆ្នាំសកល2020ដែលរៀបចំឡើងនៅមុខមហោស្រពមាត់ទន្លេពេលនេះហើយអាយដាំក៏បានសន្យាថានឹងរៀបចំឲ្យមានព្រឹត្តិការណ៍ធំបែបនេះតទៅទៀតនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរឬក៏ចូលឆ្នាំសកលក្រោយៗទៀតដើម្បីបង្កលក្ខណៈសប្បាយរីករាយជូនដល់បងប្អូនប្រជាពលរដ្ឋដែលមកទស្សនាកំសាន្តសប្បាយរីករាយជាមួយគ្នានេះផងដែរអាយដាំអភិបាលខេត្តក៏បានថ្វាយប្រពោះបវរមហាប្រសើរចំពោះព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុសូមព្រះអង្គទាំងទ្វេបានប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការប្រជញ្ញមាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ជាម្លប់ដល់ត្រជាដល់ប្រជានរាជខ្មែរហើយក៏បានប្រសិទ្ធិពរបវរមហាប្រសារដល់សម្តេចវិបុលសេនាភក្តីសៃឈុំប្រធានព្រឹទ្ធសភាសម្តេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកតិព្រឹទ្ធបណ្ឌិតសម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងប្រជាពលរដ្ឋទូទាំងប្រទេសសូមឲ្យទទួលបាននូវសុខភាពល្អកម្លាំងខ្លាំងក្លាប្រាជ្ញាវៀងវៃជន្មមាយុយឺនយូរនិងប្រកបការងារអ្វីបានសម្រេចដូចបំណងប្រាថ្នាបាទនេះគឺជាព្រឹត្តិការណ៍មួយដែលធ្វើឡើងនៅក្នុងខេត្តតាកែវក៏ជាលើកដំបូងផងដែរហើយប្រជាពលរដ្ឋក្នុងខេត្តតាកែវទាំងអស់មានការអបអរសាទរសប្បាយរីករាយយ៉ាងខ្លាំងនិងមានការចូលរួមយ៉ាងសស្រាក់សស្រាំបាទគឺមនុស្សច្រើនមែនទែនបាទនេះគឺជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយសម្រាប់ខេត្តតាកែវបាទនៅក្នុងឆ្នាំ2020នេះបាទអរគុណច្រើនបាទ